Hello អ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំមក unboxing The Untamed Times Magazine របស់ China និយាយទៅខ្ញុំចាំឡើងចង់2ខែដែរហ្នឹងណាស្អាតមែនតើអានោះ first The Untamed merch របស់ខ្ញុំដែល arrive ណាតែទៅ first one ដែលខ្ញុំអត់ទិញពីដូច second hand ចឹងណា like brand new ចឹងណា Oh my god ចង់បើកគេទៅស្អាតក៏ចង់ទុកឲ្យថ្មីតែចង់ដឹងខាងក្នុងមានគេខ្លះស្អាតខ្លាំងណាស់និយាយទៅខ្ញុំស្រឡាញ់រឿងខ្លាំង Oh my god I'm excited មែនតើស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាច្បាស់ខ្លាំងហ្មងណា Oh my god សំខាន់ណាស់ស្លឹក magazine ណាវាល្អឲ្យវាខែនិយាយទៅល្អខ្លាំងហ្មងណាឡើងច្បាស់អូយសិតចិន Google Translate អាចជួយបានទៅពេលក្រោយអូយពីវដែរOh my god ស្អាតខ្លាំង Oh my god នេះរបស់នៅក្នុងនឹងចឹង poster មួយ Yeah អូយស្អាតខ្លាំងណាស់អូយខ្ញុំអត់ expect ថាស្អាតដល់ថ្នាក់ហ្នឹងឯងអ្នកទាំងអស់គ្នានេះ bookmark ខ្ញុំអត់ expect ខ្លាំងហ្មងណាមិនមែនស្អាតមែនតើអូយខ្ញុំមិនដឹងនិយាយខ្ញុំដឹងតែស្អាតខ្លាំងណាស់អូយកប់ស្រីមកនេះមកអូយស្អាតខ្លាំងណាស់តែមួយក៏អូយអរខ្ញុំនិយាយមែន quality ច្បាស់សាហាវហ្មងក៏ first មើលរបស់ខ្ញុំបាទខ្ញុំឃើញស្អាតខ្លាំងដល់ថ្នាក់ហ្នឹង No អត់ទេទៅស្អាតមែនខ្ញុំនិយាយមែនអូយស្លាប់មកខ្ញុំអត់ expect គេខ្ញុំនិយាយមែនខ្ញុំនិយាយតាមត្រង់អស់ពីចិត្តហ្មងខ្ញុំគិតថាស្លឹកសភៅស្លឹកទស្សនាបដីហ្នឹងវាស្ដើងយល់អត់វាអត់អញ្ចឹងណាអ្នកនរគ្នាលឺអត់វាអត់អាឡងឲ្យវាក្រាស់អញ្ចឹងខ្ញុំស្មានតែវាស្ដើងដូចស្លឹកសភៅធម្មតាហើយនេះឡើងអូយ Oh my god ខ្ញុំស្លាប់លើខ្ញុំនិយាយមែនអូយមានទូស្អងផ្សេងៗទៀតនេះនេះគឺរបស់អ៊ីបលេងនេះគឺរបស់សាចានថប់លេង Jet Dynasty សិនខ្ញុំអត់មើលនេះទៅយកមានពេលមើលនេះគឺថ្មីរបស់សាចានអូដាក់លើអូអស់ហើយ so នេះខ្ញុំស្រឡាញ់ជាងគេនេះអូយស្អាតមែនតើ Thank you អ្នកទាំងអស់គ្នា for watching Bye bye